おーすだいワンワンラーメン。いやいパサーイバーなんで、パワーバンទិញមក230ថ្លៃគេដប់មកឲ្យ50អូយអូនណៃបើថាបោបាំងយ៉ៃមកលេអូយអឺខ្សានេះថែមឲ្យគ្នាក្លែងកតតតមានក្បាលអត់ថែមក្បាលខ្សែក្លៃហូខ្សែក្លៃក៏តត់តត់ហ្នឹងខ្សែក៏មកគឺມັນសាន់កើនអោបបែងណាចាឆៃមិនដែរអ្មងសាន់កើននេះពីរួយ230បាតប្រាំណាប្រាំម៉ឺនប្រាំម៉ឺនណាចាំមើលវាបញ្ចូលភ្លើងបានប្រមាណនេះទិញភ្លើងប៉ុណ្ណឹងទិញមកពីរដ្ឋដារដ្ឋដារឃើញនៅសម្បកស្ដើងតូចស្អាតពេលឃើញចេះមកខំក្រាស់កំមឹកក្រាស់មែនក្រាស់ប៉ាន់មេបេមេដែរជាមួយខ្ញុំយកទៅបញ្ចូលខ្លួនសិនណា